កម្មវិធីគួរតែដឹងនាំមកជូនផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសួស្ដីទស្សនិកជនស្វាគមន៍សាជាថ្មីម្ដងទៀតហើយមកកានកម្មវិធីគួរតែដឹងបាទកម្មវិធីរបស់យើងនៅក្នុងវគ្គនេះគឺយើងមានប្រធានបទដ៏គួរចាប់អារម្មណ៍មួយទៀតហើយចែកជូនដល់ទស្សនិកជនគឺប្រធានបទរបស់យើងតទៅទៅនឹងភពលុយតុងអូហូគេថាភពលុយតុងគឺជាមកមកក្រោយនេះមានការនិយាយច្រើនមែនតើតទៅនឹងភពលុយតុងនេះបាទដោយសារតែថ្ងៃទី14ខែកក្កដាឆ្នាំ2015នេះតើជាថ្ងៃប្រវត្តិសាស្ត្រមួយដោយបេសកកម្មជើងមេឃថ្មីដែលជាផ្សងលេហៅថា The New Horizon Mission នោះបានចេញប្រតិបត្តិការហោះប្រវាយសង្កេតមើលភពភ្លុយតុងដើម្បីថតយករូបភាពដែលមានគុណភាពភ្លឺច្បាស់ដំបូងបំផុតនិងស្វែងរកឃើញទិន្នន័យសំខាន់សំខាន់និងផ្លាយផ្លាយជាច្រើនបាទហើយរាល់ទិន្នន័យផ្លាយផ្លាយនឹងគួរចាប់អារម្មណ៍ទាំងនេះជានឹងចែកអំឡែងក្នុងកម្មវិធីគួរតែដឹងតែម្ដងតាចាហើយភពភ្លុយតុងគឺជាភពមួយដែលត្រូវបានគេរកឃើញលើកដំបូងនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1930ដោយតារាវិទូម្នាក់ជាអាមេរិកគឺលោក Clyde Tombaugh នៃមន្ទីរពិសោធន៍ Lobo បាទនៅក្នុងឆ្នាំ2006ផងដែរភពភ្លុយតុងត្រូវបានគេចាត់ទុកជាភពដែលតូចបំផុតដោយសារតែវាមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ជាភពពិតប្រាកដដូចជាវាមានម៉ាស់មិនគ្រប់គ្រាន់សម្រាប់ទំនាញផ្ទាល់ខ្លួនមិនត្រឹមតែប៉ុណ្ណោះទេវាមានអង្កត់ផ្ចិតត្រឹមតែ2368គីឡូម៉ែត្រតែប៉ុណ្ណោះខណៈពេលដែលផែនដីរបស់យើងមានអង្កត់ផ្ចិតរហូតដល់ទៅ12742គីឡូម៉ែត្រខុសគ្នាឆ្ងាយមែនទែនដោយសារតែភពតូចមែនទែនហើយបើសិនជាយើងមើលឃើញរូបភាពយើងនឹងឃើញថាតើភពផែនដីនិងភពភ្លុយតុងមានលក្ខណៈខុសគ្នាប៉ុណ្ណាចា៎បាទនិយាយរួមទៅប៉ុណ្ណេះហើយប៉ុណ្ណេះតូចមែនទែនចាំបើយើងប្រៀបធៀបមិញហ្នឹងចា៎ឲ្យសម្រាប់កូនភពនេះផងដែរត្រូវបានគេដាក់ឈ្មោះភ្លុយតុងតាមឈ្មោះរបស់ព្រះនៃពិភពខាងក្រោមរបស់ពួករ៉ូម៉ាំងអូហូបាទមិនត្រឹមតែប៉ុណ្ណោះទេវាត្រូវការរយៈពេលប្រហែលជា246ឆ្នាំដើម្បីធ្វើដំណើរជុំវិញកន្លងព្រះអាទិត្យហើយនឹង153ម៉ោងដើម្បីវិលជុំវិញខ្លួនឯងបាទជាពិសេសវាមានប្រចាំផ្ទាល់ខ្លួនគឺចំនួន5ច្រើនណាស់យើងនៅផែនដីយើងមិនឃើញតែមួយនេះធម្មតាភពគេទូចមែនប៉ុន្តែសំខាន់គេមានប្រចាំច្រើនបាទអូយថាអត់ទៅនៅភពលេខទុកម្ដងណានេះទីតាម្នាក់ឯងមានសង្សារ5អញ្ចឹងអូអត់បានទេបាទចាពលិព្រះអាទិត្យនៅភពលុយតុងនោះគឺមានកម្លាំងបហៈបហែលទៅនឹងពលិព្រះច័ន្ទដែលចេះមកលើភពផែនដីយើងអញ្ចឹងដោយមូលហេតុថាភពលុយតុងនោះគឺមានចម្ងាយឆ្ងាយពីព្រះអាទិត្យមែនទែនប្រហែលប្រមាណរហូតដល់ទៅ 5,645.9 គីឡូម៉ែត្រឯណោះអូហូឆ្ងាយខ្លាំងមែនទែនហើយបើយើងនិយាយពីភពផែនដីយើងទៅព្រះអាទិត្យវិញចាគឺត្រឹមតែ150លានគីឡូម៉ែត្រទេអញ្ចឹងឃើញថាព្រះអាទិត្យទៅភ្លុយតុងគឺឆ្ងាយមែនតើបើប្រៀបធៀបទៅនឹងចម្ងាយព្រះអាទិត្យមកភពផែនដីយើងអូអញ្ចឹងមានន័យថាយើងទៅនៅភពភ្លុយតុងថៃជាប្រហែលតិចតែទេអូមិនដឹងឆ្នាំណាដល់ទេយារ៉ូនិយាយរួមទៅចង់ទៅលេងដែរបាទជិះអីទៅសុខជិះអីទៅបាទជិះជិះគេជិះកង់ករូទៀតហើយបាទយ៉ាងណោះតាំងពីវគ្គមុនមកជួយចិត្តកង់ករូហ្មងគាត់បាទឡើងកូនចាំគេថាទស្សនិកជនបន្តពីបានទស្សនាកម្មវិធីគួរតែដឹងក្នុងវគ្គនេះហើយទស្សនិកជនទទួលបានចំណេះដឹងបន្ថែមទៀតហើយជាពិសេសនោះគឺចំពោះសិស្សនិស្សិតតែម្ដងគាត់នឹងទទួលបានចំណេះដឹងតាក់ទងនឹងបាបធម៌ទូទៅពេលទៅប្រឡងប្រហែលជាទទួលបានបន្ទុកច្រើនមើលតែកម្មវិធីយើងទៅគឺប្រឡងបានបន្ទុកពេញតែម្ដងបាទអរគុណច្រើនខ្ញុំសង្ឃឹមថាទស្សនិកជននឹងបន្តទស្សនាកម្មវិធីរបស់យើងនៅវគ្គក្រោយទៀតបាទនៅពេលនេះខ្ញុំបាទយ៉ាដូខ្ញុំសារីតាសូមអរគុណនិងសូមជម្រាបលាបាយបាយឯកុំភៈឆ្នាំ1930